នៅក្នុងភាសាធម៌ហេតុដែលនាំឲ្យបានសម្រេចគោលដៅក្នុងជីវិតហ្នឹងមាន4ទី1ឆន្ទៈយើងយើងស្រឡាញ់ពេញចិត្តការងារហ្នឹងអ្វីដែលយើងចង់ធ្វើនោះយើងស្រឡាញ់ទី2វិរិយៈមានសេចក្តីព្យាយាមមិនខ្ជិលច្រអូសទី3ចិត្តៈមិនងាយអស់សង្ឃឹមយុវជននៅខ្មែរយើងនេះថ្មសង្កេតមើលគឺឆាប់អូយមានសម្ពាធណាម៉ែស្ដីឲ្យតិចអូយសម្ពាធណាការងារច្រើនតិចមេមេស្ដីឲ្យតិចហើយរីសាញមកឆាប់សម្រេចចិត្តលឿនហើយខ្វះសេចក្តីអត់ធន់អញ្ចឹងអង្គទី3ដើម្បីបានសម្រេចជោគជ័យគឺមិនងាយបាក់ទឹកចិត្តមិនងាយបោះបង់ចោលទេទី2សំដៅទៅលើការនឿយហត់ផ្លូវកាយអត់ងាយបោះបង់ទេធ្លាប់មើលឃើញរឿងពពោធិសត្វរឿងពពុទ្ធដែលហែលទឹក7យប់7ថ្ងៃឯងធ្លាប់ឃើញនៅលើជាងពហិអីឯងធ្លាប់ឃើញទេទាំងអស់គ្នាកាលនោះព្រះពោធិសត្វលោកកើតលោកទៅធ្វើជំនួញហើយខ្យល់ព្យុះនៅក្នុងសមុទ្រគេគ្រប់គ្នាគេនាំគ្នាម៉ែអើយជួយផងឪអើយជួយផងមានអ្នកណាមកជួយទេអត់ទេព្រះពោធិសត្វលោកថាផ្លូវនេះមិនអាចបន់គេបានទេអញ្ចឹងលោកឡើងទៅលើក្តោងលោកលៀបប្រេងលោកផឹកទឹកដោះគោមួយឆ្អែតហើយលោកលោតឲ្យផុតកន្លែងដែលមនុស្សលងទឹកសំណួរសួរថាហេតុអីបានជាលោកលៀបប្រេងនៅខ្លួនក៏មកគេតោមួយយ៉ាងដែរអីគេទៀតទៅមកត្រីឬក៏សត្វអីវាមកស៊ីវាធំក្លិនប្រេងហើយមិនបានលួតឲ្យផុតមនុស្សលងទឹកក៏មកគេតោងតែតោងមកជើវាងាប់ទាំងអស់គ្នាមិននឹងវិណាជួយពីណាវាក្នុងទឹកហើយលោកផឹកទឹកដោះគោដើម្បីអីទាំងអស់គ្នាដើម្បីមានកម្លាំងលោកហែលទឹក7យប់7ថ្ងៃថាមកផ្ទៃសមុទ្រនឹងមានមើលកោះមើលត្រើយអីឃើញដល់ថ្ងៃទី7បាននាងទេពធីតាថែរក្សាសមុទ្រឈ្មោះមនីមេខលាធ្លាប់ឮឈ្មោះហ្នឹងហ៎ហ្នឹងហើយតាមតំបន់មួយមួយគេមានអ្នកថែរក្សានៅព្រៃក៏មានអ្នកថែរក្សានៅទន្លេនៅសមុទ្រចឹងគេមានចែកតំបន់ដូចថាមេភូមិចឹងណាហើយនាងមនីមេខលាហ្នឹងរវល់ទៅផាធីជាមួយប្អិនមួយអាទិត្យភ្លេចមើលអីគេភ្លេចមើលសមុទ្រដល់ចឹងអត់មានពីណាជួយអ្នកលងទឹកហ្នឹងដល់ថ្ងៃទី7ចប់ផាធីបានមកដល់មកឃើញមហាជនុកំពុងអីពងអាហែលហើយវាហួសចិត្តហួសចិត្តថាទីមនុស្សនេះហើយឲ្យគោល្ងងអីម្លេះទៅថាឲ្យថារៀងបច្ច័យបច្ចើថាមនុស្សឯងប្រឹងធ្វើអីបើគង់តែអីក៏ដល់ហេគង់តែស្លាប់ហ្នឹងពីព្រោះអត់មានកោះអត់មានត្រើយអញ្ចឹងមនុស្សឯងប្រឹងធ្វើអីបើគង់នឹងស្លាប់ដដែលហ្នឹងបានមហាជនុថាខ្ញុំកើតមកជាមនុស្សប្រុសខ្ញុំប្រឹងឲ្យអស់សិនហើយបើថាត្រូវស្លាប់ថ្ងៃណាក៏ស្លាប់តែប៉ុនខ្ញុំប្រឹងសិនហ្នឹងណាហើយអញ្ចឹងបានទេវតាហ្នឹងថាអីគាត់នេះមហាបរោះបរោះអស្ចារ្យបើអញមិនជួយមិនបានទេអញត្រូវជួយអញ្ចឹងលើកមហាជនុ3មកមហាជនុត្រូវសាច់ទេវតាគេទុនទុនផងងែកទៅបាត់ហើយលក់បាត់ ហើយយកទៅដាក់នៅក្នុងឧទ្យានរបស់ព្រះរាជាបានអឺចុងក្រោយទៅបានឡើងសោយរាជជាស្ដេចជាកូនស្ដេចផងណាពីដើមមកមហាជនកហ្នឹងនិយាយដោយសង្ខេបប៉ុណ្ណឹងឯងអញ្ចឹងគ្រាន់តែចង់និយាយត្រឡប់មកវិញថាដើម្បីបានសម្រេចហ្នឹងមិនត្រូវឆាប់បោះបោះបង់ឯងទោះជាថាមើលទៅដូចជាគ្មានសេចក្តីសង្ឃឹមអីសោះទៅណាយើងភាគច្រើនតែងងឹតចាប់ផ្ដើមអស់ទឹកចិត្តដែរមែនទេដូចថាអឺដូចអត់មានណាជួយអញអត់មានណាលើកទឹកចិត្តអញអូយអ្នកជុំវិញខ្លួនគេអត់ឲ្យតម្លៃខ្ញុំ ចាប់ផ្ដើមបោះបង់ចោលដែលខ្ញុំកណ្ដាលស្មារតីលើកមកហ្នឹងថាយុវជនយើងនឹងឥឡូវហ្នឹងរៀងខ្វះសេចក្តីអត់ធន់ហើយមិនវិឆាប់ឆាប់អីទាំងអស់នេះឆាប់អីឆាប់ចុះចាញ់ទុនជ្រាយហើយហោះមានរឿងអីតិចឃើញក្នុង Facebook ម្នាក់ឯងក៏ងាប់ដែរអីចឹងទៅហ្នឹងហើយវាតិចតិចមានរឿងអីពឹង Facebook បងប្អូនជួយគិតមើលណាហើយណាមកជួយតែគិតគួរឲ្យយើងរឿងពីណារឿងពីណារឿងយើងតាទេមិនមែនហាមឃាត់ទេបើថារឿងត្រូវពឹងពោគេដែលថាជំនួយអាហ្នឹងយើងយើងត្រូវហើយប៉ុន្តែជួយខ្លះយើងទុនជ្រាយពេកយើងបើកបង្ហាញភាពទុនជ្រាយនឹងខ្លាំងពេកអញ្ចឹងធ្វើឲ្យយើងអត់មានលំនឹងចុងក្រោយអឺអង្គទី4ដែលនាំឲ្យបានសម្រេចគោលដៅហ្នឹងគេហៅវិមង្សាមនុស្សហ្នឹងចេះច្នៃប្រឌិតទៅមិនរួចផ្លូវហ្នឹងរកវិធីទៅផ្លូវនេះផ្លូវនេះ A B C រកគេរកឯងសួរនាំកុំឲ្យធ្វើអត់រួចអង្គុយសំកុកយំអាហ្នឹងអត់ទៅរួចទេអញ្ចឹងណានៅក្នុងធម៌ទាំង4ហ្នឹងលោកហៅអធិបាតធម៌ប្រែថាធម៌ដែលជាជ្រឿងទ្រនាំឲ្យបានសម្រេចអធិប្រែថាសម្រេចបាតៈប្រែថាជើងធម៌ដែលជាជើងទ្រនាំឲ្យបានសម្រេចមានប៉ុន្មានមិញ4មានអីខ្លះឆន្ទៈស្រឡាញ់ពេញចិត្តរើសការងារណាដែលយើងស្រឡាញ់ពេញចិត្តទី2វិរិយៈសេចក្តីព្យាយាមទី3ចិត្តៈមិនងាយបោះបង់ចោលមិនងាយអស់សង្ឃឹមហើយនឹងទី4អីគេវិមង្វិមង្សា